ស្នេហាវិញចំណាស់មួយគូស្រឡាញ់គ្នាយូរហើយមិនដឹងប្រកបរបបអ្វីទេមានតែនាំគ្នាលួងគ្រឿងញៀនដើម្បីអនាគតសហការឧបធម្មដោយក្រុមហ៊ុនសេងអាយដេកកដេស្ម័នធ្វើឲ្យក ਿਹ ឋានរបស់លោកអ្នកនោះនៅមានសុភមង្គលនឹងតរ៍សម័យដោយអនុវត្តនៅប័ណ្ណបញ្ជាដ៏មើងម៉ាត់របស់លោកអដមស្នេយតូម៉ៅចាន់មក្ត្រិត ស្នងការនគរបាលខេត្តកំពតក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកបន្ទាយមាសបានចាប់បងក្រាបមុខសញ្ញាជួញដូរនិងប្រើប្រាស់គ្រឿងញៀនខត់ខ្លួនជនសង្ស័យប្រុសស្រី២នាក់ប្រតិបត្តិការនេះធ្វើឡើងកាលពីថ្ងៃទី26ខែមេសាឆ្នាំ2020វេលាម៉ោង21:40នាទីស្ថិតនៅភូមិទូកមាសឃុំទូកមាសខាងលិចស្រុកបន្ទាយមាសខេត្តកំពត តាមការបញ្ជាក់ពីសមត្ថកិច្ចបានឲ្យដឹងថាជនសងសាយទី1ឈ្មោះសុកម៉ៅភេទប្រុសអាយុ34ឆ្នាំនិងទី2ឈ្មោះកឹមស៊ីណាតភេទស្រីអាយុ32ឆ្នាំអ្នកទាំងពីររស់នៅភូមិឃុំកาดខាងលើបោយងតាមការបញ្ជាក់របស់ប្រជាពលរដ្ឋសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាជនសងសាយទាំងពីរអ្នកជាគូស្នេហ៍នឹងគ្នាជាយូរមកហើយតែមិនទាន់រៀបការក្នុងនោះសមត្ថកិច្ចបានដកហូតវត្ថុតាងរួមមានម្សៅក្រាមពาะសអថ្លា15កញ្ចប់តូច បច្ចុប្បន្នជួនសំស័យត្រូវបានសមត្ថកិច្ចបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកមន្តេមាសដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីសហការឧបធម្មដោយក្រុមហ៊ុនសេងអាយដេកតដាច់ស្ម័នធ្វើឲ្យក ਿਹ ឋានរបស់លោកអ្នកនោះនៅមានសុភមង្គលនឹងតនសម័យ